ហេតុអ្វីគួរតើរើសយករថយន្តអគ្គិសនីសុទ្ធជាជាងប្រភេទរថយន្តអគ្គិសនីផងសាំងផងអញ្ចឹងខ្ញុំនឹងធ្វើការបកស្រាយនៅក្នុងវីដេអូហ្នឹងវាមានច្រើនចំណុចអញ្ចឹងបន្ទាប់ពីបងបងធ្វើការស្ដាប់នៅចំណុចដែលខ្ញុំបានបកស្រាយអីបងបងអាចធ្វើការសម្រេចចិត្តដោយខ្លួនឯងថាតើគួរតែរើសយករថយន្តអគ្គិសនីសុទ្ធឬក៏ប្រភេទអគ្គិសនីផងសាំងផងសម្រាប់ប្រភេទរថយន្តអគ្គិសនីសុទ្ធបើនិយាយពី option របស់វា វាទំនើបច្រើនជាងប្រភេទរថយន្តអគ្គិសនីផងសាំងផងអាហ្នឹងគឺautomatic ចេញពីរោងចក្រហ្មងណាបងបងអញ្ចឹងមានន័យថាវាមានភាពទំនើបច្រើនជាងឧទាហរណ៍ថាប្រភេទអគ្គិសនីផងសាំងផងមាន100ចំណុចអគ្គិសនីសុទ្ធមានដល់120ទៅ130ចំណុចអញ្ចឹងគឺវា direct ពីខាងរោងចក្រមកហ្មងចំណុចទី2យើងនិយាយពីតម្លៃតម្លៃសម្រាប់អគ្គិសនីសុទ្ធនិងអគ្គិសនីលាយសាំងណាខុសគ្នាជិត20000ដុល្លារបងបងជាការពិតសម្រាប់តម្លៃហេតុអីបានខុសគ្នាច្រើនសម្រាប់ប្រភេទអគ្គិសនីសុទ្ធមានការអនុគ្រោះពន្ធច្រើនអញ្ចឹងធ្វើឲ្យប្រភេទអគ្គិសនីសុទ្ធធូរថ្លៃជាងប្រភេទអគ្គិសនីលាយសាំងណាបងបងសម្រាប់បងបងខ្លះគាត់ថាគាត់ប្រើអគ្គិសនីសុទ្ធគាត់អត់មានទំនុកចិត្តទេព្រោះកន្លែងពិបាកកន្លែងសាកថ្មប្រើសាំងទៅកន្លែងណាក៏មានការ៉ាស់កន្លែងហ្នឹងពីមុនមកយើងគិតអញ្ចឹងប៉ុន្តែឥឡូវនេះបងបងអាចតាមដានសម្រាប់ EV charge នៅប្រទេសកម្ពុជាយើងបាន នៅខែ4ឆ្នាំ2025ទីតាំងដែលគេបានដំឡើងឆ្នាំងសាកសរុបទាំងអស់មាន106កន្លែងអញ្ចឹងគឺច្រើនមែនតើ6កន្លែងគឺ106កន្លែង25ខេត្តក្រុងណាបងបងអញ្ចឹងបើសិនជាគិតថាខ្វះកន្លែងសាកថ្មគឺអត់ទេអញ្ចឹងរាល់បងបងដែលគាត់ធ្វើការទិញជាមួយនឹងរថយន្តអគ្គិសនីយើងធ្វើការផ្ញើជា link សរុបជូនសម្រាប់ចាប់ទីតាំងណាហើយទីបន្ទាប់នោះគឺពេលដែលបងបងទិញទៅក្រុមហ៊ុនបានធ្វើការផ្ដល់នៅឆ្នាំងសាក7គីឡូវ៉ាត់រួមនឹងឆ្នាំងសាកចល័តជូនបងបងអញ្ចឹងមានន័យថាយើងសាកពេលយប់ថ្ងៃយើងជិះធម្មតាហើយការសាកថ្មក៏អត់ប្រើពេលយូរដែរអញ្ចឹងណាបងបងសម្រាប់ model ដែលខ្ញុំកំពុងតែថតនេះសាកថ្មមកពេញបាន620គីឡូអញ្ចឹងបងបងដឹងស្រាប់ហើយថាអដីរបស់ប្រទេសកម្ពុជារបស់យើងក៏វាមិនមានខេត្តណា ដែលមានចម្ងាយវាឆ្ងាយខ្លាំងដែរបងបងអញ្ចឹងណាអញ្ចឹងគឺខ្ញុំគិតថាចម្ងាយរ៉េងគីឡូប៉ុណ្ណឹងគឺវាសមល្មមនៅក្នុងការប្រើប្រាស់មកហើយសម្រាប់ចំណុចបន្ទាប់ទីតាំងកន្លែងសាកថ្មបើសិនជាគិតថាវាកម្លៀតខ្លាំងក៏50គីឡូដីមានមួយដែរប៉ុន្តែឡាននេះរហូតដល់620គីឡូហើយបងបងគិតថា620គីឡូហ្នឹងគឺគេបានដកជាមួយនឹងកៅអីម៉ាសាដកជាមួយនឹងទូទឹកកកក្តៅត្រជាក់អេក្រង់កំសាន្តអីផ្សេងផ្សេងហើយបងបងក៏មកឲ្យតែបងបងជន់លើសចាប់ពី100គីឡូអានឹងវាកាត់បន្ថយគីឡូខ្លះត្រឹមតែ50គីឡូអីទេតែយើងយ៉ាងណាក៏នៅតែ570គីឡូដែរវាអត់បាត់ខ្លាំងទេហើយអ្វីដែលសំខាន់ប្រភេទរថយន្តអគ្គិសនីគឺងាយស្រួលថែទាំចំណាយគឺតិចមែនតើ620គីឡូបងបងអាចធ្វើដំណើរពីភ្នំពេញទៅសៀមរាបពីសៀមរាបត្រឡប់មកវិញបានឬក៏បងបងអាចសាកនៅទីតាំងណាមួយក៏បានពីភ្នំពេញទៅសៀមរាបមានច្រើនកន្លែងណាបងបងកន្លែងសាកថ្មណាហើយអ្វីដែលសំខាន់ចំណាយនៃការសាកថ្មអស់តែ20ដុល្លារអីទេបងបងហើយបើសិនជាការថែទាំវិញប្រចាំខែប្រេងម៉ាស៊ីនអត់ត្រូវការដូរទេអញ្ចឹងបងបងចំណេញទ្វេដងសម្រាប់ការរើសយករថយន្តអគ្គិសនីយកទៅប្រើប្រាស់ហើយសម្រាប់រថយន្តអគ្គិសនីដែលបងបងទិញចេញពីក្រុមហ៊ុនផ្លូវការរបស់ក្រុមហ៊ុន Denza Official បងបងនឹងទទួលបានការធានា8ឆ្នាំ160,000គីឡូពីរោងចក្រផ្ទាល់បងបងមិនមែនធានាចេញពីក្រុមហ៊ុនទេអញ្ចឹងរាល់ការទិញគឺឯកសារទាំងអស់គឺបងបងចេញពីរោងចក្រហ្មងបងបងសម្រាប់ចំណុចដែលខ្ញុំបានបកស្រាយនេះវាជាចំណុចកោកោខ្លះដែលបងបងគួរតែរើសយកប្រភេទរថយន្តអគ្គិសនីហើយអ្វីដែលសំខាន់ពេលនេះតម្លៃរបស់រថយន្តអគ្គិសនីផងប្រភេទអគ្គិសនីសុទ្ធគឺមានការបញ្ចុះតម្លៃច្រើនមែនតើពីរោងចក្រ ផ្ដល់ជូនទៅឲ្យទៅដល់បងបងអញ្ចឹងសម្រាប់បងបងដែលចាប់អារម្មណ៍អាចអញ្ជើញមក Denza Official បានរថយន្តបើកបរសាក់លបងគឺយើងមានទាំងអស់បងបងអាចអញ្ជើញមកធ្វើការបើកបរសាក់លបងហើយធ្វើការសម្រេចចិត្តទិញជាមួយនឹងរថយន្ត Denza D9 នេះបានអញ្ចឹងខ្ញុំវីដេអូខ្ញុំវារៀងវែងតិចអីអញ្ចឹងជួបខ្ញុំនៅវីដេអូបន្ទាប់ទៀតអរគុណបងបងជំរាបលាbye bye.